នុញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតនៃជើមរៀបរំរឿងរ៉ាវដែលបានកើតឡើងថាគេធ្វើស៊ីហាងទាំងអ្នកកាសែតមកផ្សព្វផ្សាយបង្ខូចគេឈ្មោះក្រោយពីជាសះស្បើយពីរបួសដែលត្រូវគេវាយបែកក្បាលព្រោះតែញ៉ែប៉ះសង្សារគេហើយបបួលចូលដេកផ្ទះសំណាក់ទៀតនោះនាយជើមបានឡើងច្រៀងតាមឆាកប្រគំតន្ត្រីតាមធម្មតាវិញនឹងបានរៀបរាប់ហេតុការណ៍ថាជនបង្ករៀបគម្រោងធ្វើស៊ីហើយថែមទាំងហៅអ្នកកាសែតមកចាំយកព័ត៌មានទៀតផងក្នុងជំនួបជាមួយអ្នកសារព័ត៌មានយើងនៅប៉ុស្តិ៍អាស៊ីអាគ្នេយ៍នាយជើមប្រាប់ថាតាមពិនស្រីម្នាក់នឹងគឺស្រីលៀមសង្សារខ្ញុំតើបងគេបែកគ្នាយូរហើយតែថ្ងៃនឹងខ្ញុំចូលសងគេព្រោះឆាតទៅមិនមែនស្រីលៀមនឹងទេតបឆាតខ្ញុំគឺអ្នកវេយខ្ញុំជាអ្នកលេងជំនួសនាយជើងបន្តថាដោយសារតែផ្ទះបងប្អូនខ្ញុំនៅចិត្តនឹងដែរពេលណាត់ជួបគ្នាខ្ញុំក៏ទៅតែម្នាក់ឯងហើយត្រូវគេវេយតែម្ដងខ្ញុំភាំងស្រឡាំងកាំងនឹងភ័យខ្លាំងណាស់ព្រោះគេធ្វើស៊ីខ្ញុំនាយជើងបន្តទៀតថាគេហៅអ្នកកាសែតមកច្រើនណាស់ដើម្បីថតផ្សាយបង្ខូចកិត្តិយសខ្ញុំជាអ្នកចម្រៀងប៉ុន្តែខ្ញុំមិនផ្អាកការឡើងច្រៀងទេគឺយប់ហ្នឹងកើតហេតុស្អែកល្ងាចខ្ញុំឡើងច្រៀងកម្មវិធីគេធម្មតាហ្នឹងនាយជើងបន្តថែមថាមិនព្រួយខ្លាចធ្លាក់កោតអាជីពចម្រៀងដោយសារតែជាប់ឈ្មោះញ៉ែស្រីត្រូវគេវាយបែកក្បាលនោះទេព្រោះនាយជាជនរងគ្រោះចំណែកសំណុំរឿងនេះនៅដៃតុលាការហើយនាយទុកឲ្យខាងសមាគមសិល្បករខ្មែររៀបចំធ្វើការងារនេះឲ្យខណៈដែលកើតហេតុភ្លាមភ្លាមនាយទទួលដំណឹងថាជនបង្កព្រមបង់សំណងជំងឺចិត្ត $10,000តែក្រោយមកឮថាឲ្យ$500តែនាយមិនអាចទទួលយកបានឡើយនាយជើមបញ្ជាក់ថាខ្ញុំមានរឿងប៉ុណ្ណឹងហើយឲ្យខ្ញុំ$500ខ្ញុំមិនយកទេឮថាភ្លាមភ្លាមគេព្រមសងបង់$10,000ក្រោយមកថាឲ្យ$500ឥឡូវរឿងនឹងខ្ញុំទុកឲ្យច្បាប់ជាអ្នកធ្វើការទៅចោះហើយរឿងនេះខាងសមាគមសិល្បករខ្មែរគាត់បានរៀបចំមេធាវីអស់ហើយដោយឡែកកាលពីយប់មិញនេះនាយជើមទើបតែចេញបទចម្រៀងមួយបទដែលមានចំណងជើងថាហេតុអ្វីក៏ហក់ថាគ្មានសង្សារដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីព្រោះអត្តន័យគឺស្រដៀងទៅនឹងរឿងរ៉ាវដែលបានកើតឡើងចំពោះនាយកាលពីមួយរយៈមុននោះចាក្នុងជំនួបជាមួយនឹងអ្នកកសែននាយជើមបានរៀបរាប់រឿងដែលបានកើតឡើងថាតាមពិតគេរៀបចំធ្វើស៊ីលោកនោះទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា